លៀតឱកាសថ្ងៃសានចូលឆ្នាំប្រពៃនីចិនវៀតណាមសេវាចំអិនឈុតមហូបសានមានតម្រូវការខ្ពស់ហេស្ជាពើកម្លាំងក្រត់ត្រូវយុគធម្មបុលជាមួយស្រុតបើតាមទំនៀមទំលប់របស់ជនជាតិចិនឬជនជាតិខ្មែរដែលជាប់ខ្សែស្រឡាយចិនជាធម្មតានៅថ្ងៃសានចូលឆ្នាំចិននេះគេតែងតែរៀបចំមហូបអាហារនំន័យជាច្រើនមុខដែលតម្រូវឲ្យមានការយកចិត្តទុកដាក់ក្នុងការចំអិនដោយប្រារព្ធរយៈពេលយូរនិងមានភាពនឿយហត់ផងដែរ ក៏ប៉ុន្តែបច្ចុប្បន្ននេះហាក់មានភាពងាយស្រួលជាងមុនមុនបន្តិចដោយសារតែមានអាជីវកម្មដែលមានចំណាញផ្នែកចំអិនម្ហូបអាហារជាពិសេសនៅតាមបណ្ដាហាងអាហារដ្ឋានឬក៏ភោជនីយដ្ឋានមួយចំនួនចាប់ផ្ដើមទទួលយកសេវាជួយរៀបចំចំអិនអាហារដោយមានការរៀបចំជាឈុតសម្រាប់ដាក់សែនតែម្ដងជាក់ស្ដែងនៅស្រីទេពទី2ជាម្ចាស់ហាងកុយទាវសាច់ចិញ្ច្រាំតារាសាខាបឹងស្នោ បានឆ្លៀតឱកាសនេះទទួលធ្វើមហូបអាហារសម្រាប់ពិធីសែនព្រេនដល់បងប្អូនណាដែលចង់បានហើយមានជ្រើសជាមុខមហូបឬជាឈុតពេញស្រាប់ស្រាប់តែម្ដងអ្នកស្រីទេពទេពីបានបញ្ជាប្រាប់ AMS Economy Tha ចំពោះមហូបអាហារសម្រាប់ពិធីសែននេះឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិវៀតណាមឆ្នាំនេះយើងមានឈុតមហូបនិងបងអែមស្រាប់ស្រាប់ចំនួន7មុខរួមមានមនស្រ ாய் ស្ងោមួយឈុតបង្គាឆាពងទាប្រៃមីឆាសាច់ជ្រូកពងទា ចាស់យក30ក្រំបន្លាយឆាបសិតខ្មៅសំឡោចាប់ឆាយនិងបង្អែមនុំអ៊ីដែលឈុតនេះមានតម្លៃ130ដុល្លារអាចដាក់សែនបានភ្លាមភ្លាមនិងអាចទទួលទៀនបានដល់ទៅ10ឆ្នាំហើយក្រៅពីឈុតនេះយើងក៏ទទួលកម្ងង់មហោបន្ថែមផ្សេងផ្សេងទៀតដែលមានតម្លៃចាប់ពី10ទៅ35ដុល្លារផងដែរ អ្នកស្រីបានបញ្តតថាសម្រាប់ឆ្នាំនេះយើងទទួលបានការកម្ងង់ប្រមាណ50ឈុតដែលអ្នកកម្ងង់ភិយាចរានជាបងប្អូនរស់នៅរៀទានីភ្នំពេញតែម្ដងអតិថិជនយើងជាមួយប្រចាំដែលតែងតែទុកចិត្តលើស្នាដៃរបស់ហាងយើងដោយសារមុខម្ហូបមានរសជាតិឆ្ងាញ់មានគុណភាពនិងអនាម័យប្រាវិធធោទទៀតតាមក្នុងស្រង់មានជាឈុនហើយមានបរិមាណល្មមអាចទទួលទានក្នុងគ្រួសារបានជាពិសេសគឺមានការដឹកជញ្ជូនបានទុនពេលវេលាផងដែរ គូបញ្ជាផងដែរថាចំពោះការទទួលជំនិនអាហារសម្រាប់ពិធីសាននេះក្រ োন តែជាការបន្តែមសេវាកម្មទៅតាមរដូវកាលដែលមានបន្តទៀតបំណងដោយឡែកសម្រាប់ថ្ងៃធម្មតាជាច្រានទៅតាមបណ្ដាហាងអាហារដ្ឋានក៏ដូចជាភោជនីយដ្ឋាននៅតែលក់និងប្រកបអាជីវកម្មដូចដើមហេសជ្ជៈពើកំពឡាំងក្រត់ទទួលយកធម្មបុលជាមួយក្រត់